កូនមកតៅចៅមកថាងឲ្យបងប្អូនអើយនិយាយពីថាចេញទៅហូបអីខាងក្រៅអីអញ្ចឹងណាដឹងតែបញ្ចុកចៅឲ្យឆ្អែតសិនបានហូបខ្លួនឯងតាមក្រោយដោយសារគាត់ខ្លាចតិចអូនិយាយទៅថ្ងៃហ្នឹងខ្ញុំថ្ងៃគេបនទិវាសិទ្ធិកុមារទៅខ្ញុំក៏នាំកូនទៅខាងក្រៅដើរលេងមួយស្បក់ហើយទៅញ៉ាំអីនៅខាងក្រៅអញ្ចឹងណាណាមួយខ្ញុំនៅផ្ទះអញ្ចឹងភាគច្រើនអត់សូវបាននៅផ្ទះធ្វើម្ហូបទេដោយសារម៉ែក្មេកគាត់ចង់យកកូនដើរលេងដែរកូនខ្ញុំនោះគឺចូលចិត្តទៅដើរខាងក្រៅទេថ្ងៃហ្នឹងថ្ងៃទិវាសិទ្ធិកុមារអញ្ចឹងភាគច្រើនក្មេងៗអីអញ្ចឹងពេលចេញពីរៀនអីអញ្ចឹងប៉ាម៉ាក់នាំទៅញ៉ាំអីប្លែកៗឬក៏មានជាកាដូឬក៏ជានំខេកអីចឹងដូចបងស្រីនេះគាត់ទិញធ្វើជានំខេកឲ្យកូនស្រីរបស់គាត់ក្មេងៗហើយទៅដល់ថ្ងៃទិវាសិទ្ធិកុមារហ្នឹងគាត់សប្បាយចិត្តមែនទែនពួកអីដល់ថ្ងៃហ្នឹងអញ្ចឹងម៉ាក់ប៉ាមាននាំទៅញ៉ាំអីប្លែកៗឬក៏ទិញរបស់លេងឲ្យឬក៏មាននំខេកនំអីអញ្ចឹងទៅបើកូនស្រីខ្ញុំនៅតូចពេកអញ្ចឹងទៅថ្ងៃហ្នឹងគាត់នឹកឃើញទៅកន្លែងហាងថ្ងៃមុនដែលធ្លាប់ទៅហ្នឹងកន្លែងហ្នឹងគឺចូលចិត្តហូបមីហ្នឹងកូនស្រីរបស់ខ្ញុំក៏ចូលចិត្តញ៉ាំមីហ្នឹងដែរមីហ្នឹងមានសាច់មាន់មានអីអញ្ចឹងណាម៉ែក្មេកខ្ញុំគាត់បញ្ចុកចៅសិនមិនគាត់ហូបខ្លួនឯងភាគច្រើនតាំងពីអូននៅទូចម៉ែខ្ញុំគាត់ឲ្យខ្ញុំហូបឲ្យឆ្អែតហើយអត់មានឲ្យថាឲ្យយើងបញ្ចុកមើលកូនអីទេខ្ញុំថាឲ្យគាត់ហូបទៅអត់អីទេខ្ញុំបញ្ចុកកូនអីចឹងណាគាត់អត់ព្រមទេចាំគាត់អ្នកបញ្ចុកចៅគាត់ហើយឲ្យយើងហូបមុនហូបឲ្យឆ្អែតចឹងទៅបានគាត់ហូបតាមក្រោយនិយាយទៅទឹកចិត្តម៉ែក្មេកខ្ញុំណាចឹងមកខ្ញុំស្រឡាញ់គាត់ដោយសារគាត់មើលថែចៅហើយរបៀបជាមួយយើងអីចឹងគាត់អត់មានថាប្រកាន់ថាយើងកូនយើងយើងត្រូវតែមើលយើងត្រូវតែបញ្ចុកអីខ្លួនឯងអញ្ចឹងបានអូនីអ៊ីស្រឡាញ់យាយបងប្អូននិយាយថារាល់ថ្ងៃនេះអូនីអ៊ីលើយាយផ្ដាច់មុខហ្មងថ្ងៃការមើលថែងូតទឹកស្លៀកពាក់ឬក៏ពេលយប់ប្រលប់អីអញ្ចឹងភាគច្រើនអត់សូវបានគេងជាមួយខ្ញុំទេម៉ែក្មេកខ្ញុំគាត់យកទៅគេងជាមួយគាត់ស្រឡាញ់ចៅគាត់បងប្អូនហើយជួនទៅគេងជាមួយខ្ញុំទៅជួនគេងជាមួយយាយទៅក៏អត់សូវថាអូត្រូវតែគេងជាមួយម៉ាក់ត្រូវតែគេងជាមួយយាយអត់ទេនិយាយពីថាស្រឡាញ់យាយនោះមួយថ្ងៃមួយថ្ងៃយាយបាននាំដើរលេងនាំអីអញ្ចឹងណាហើយខ្ញុំក៏តពីញ៉ាំអីហើយអញ្ចឹងក៏នឹកឃើញមកទិញនំខេតនំខេតនេះទិញអាតូចតូចល្មមឯងដោយសារត្រូវយកទៅឲ្យកូនបងស្រីខ្ញុំមួយទៀតអញ្ចឹងទិញពីរនំខេតនេះក៏ឡើងខ្ជុតខ្ជុតមែនតើបងប្អូនហើយសបោគេមកទិញណាដោយសារម៉ាក់ប៉ាគេកូនគេចេញពីរៀនអីអញ្ចឹងទៅគេនាំកូនមកទិញនំខេតញ៉ាំរបស់ឆ្ងាញ់ឆ្ងាញ់អីអញ្ចឹងណាដោយសារថ្ងៃហ្នឹងថ្ងៃទិវាសិទ្ធិកុមារអញ្ចឹងទៅក្មេងៗចង់បានអីគេទិញឲ្យនឹងហើយមាននំខេតមាននំប៉័ងមានអីចឹងទៅខ្ញុំទិញតែពីរឯងពីរទិញតូចតូចល្មមដែរឡើងខ្ជុតខ្ជុតបងប្អូនព្រោះកន្លែងហាងហ្នឹងបងថ្លៃខ្ញុំអីគាត់ថាកន្លែងហាងហ្នឹងនំខេតឆ្ងាញ់បើនៅចិត្តផ្ទះខ្ញុំអត់សូវឆ្ងាញ់ហ្មងហើយនំខេតគេគឺអត់សូវផ្អែមទេរៀងឡមឡមហើយឡើងឈ្ងុយហើយមានជាផ្លែឈើដាក់ពីលើនឹងអីអញ្ចឹងណាកូនស្រីរបស់បងស្រីខ្ញុំគាត់ចូលចិត្តណានំខេតប្រភេទអីអញ្ចឹងចឹងគាត់ចូលចិត្តមែនតើថ្ងៃមុនខ្ញុំបានទិញកៅអៅគាត់មកកាផ្លេម្នាក់ហើយហើយអញ្ចឹងពេលអញ្ចឹងក៏នឹកឃើញទិញនំខេតផ្ញើគាត់ដែរពួកអីត្រូវទៅលេងផ្ទះគាត់បងស្រីរបស់ខ្ញុំល្ងាចហ្នឹងគាត់ហៅទៅញ៉ាំបាយនៅផ្ទះគាត់ពួកអីមានភ្ញៀវអីមកលេងអញ្ចឹងទៅហៅទៅញ៉ាំបាយនៅខាងក្រៅអញ្ចឹងណាអញ្ចឹងបានឱកាសយកនំខេតទៅឲ្យគាត់ហ្មងទៅគាត់ចូលចិត្តមែនតើនំខេតក៏អត់ចេះតលន់ទេចូលចិត្តញ៉ាំណាឲ្យថាចេញពីរៀនអីអញ្ចឹងមាននំខេតមានអីអញ្ចឹងឲ្យតែម៉ាក់ទិញឲ្យទេដល់ពេលអញ្ចឹងថ្ងៃហ្នឹងអ៊ីទិញឲ្យនិយាយថាឡើងសប្បាយចិត្តមែនតើអញ្ចឹងមិនថាក្មេងៗនៅតូចអញ្ចឹងតែពេលអ្នកណាយកចិត្តគាត់គឺគាត់ស្រឡាញ់ចូលចិត្តណាដូចកូនស្រីរបស់ខ្ញុំអីស្រឡាញ់ចូលចិត្តបងស្រីរបស់ខ្ញុំណាត្រូវជាអ៊ំគាត់និយាយថាពេលទៅលេងផ្ទះម្ដងម្ដងអីអញ្ចឹងដឹងតែហៅហើយស្រឡាញ់ណាអោអីពេលគាត់ទៅលេងផ្ទះម្ដងម្ដងកូនខ្ញុំចង់បានអីបានហ្នឹងទិញរបស់ញ៉ាំទិញអីផ្ញើឆ្ងាញ់ឆ្ងាញ់អីអញ្ចឹងទៅស្រឡាញ់អ៊ំណាចូលចិត្តអ៊ំមែនតើ។